អញ្ចឹងអាកន្លែងហ្នឹងអាកន្លែងហ្នឹងគឺយើងមិនធ្វើអីទេចុចទៅ preview ទៅចាំមួយភ្លែត OK សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ clip ថ្មីមួយទៀតហើយខ្ញុំនឹងចែករំលែកអ្នកទាំងអស់គ្នានៅរបៀបធ្វើ animation មួយមួយទៀតនៅក្នុង PowerPoint តោះអឺដើម្បីកុំឲ្យខាតពេលវេលាយូរយើងទៅតាមដានទាំងអស់គ្នាតែមុននឹងតាមដានខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាជួយចុច like ក៏ដូចជា follow page របស់ខ្ញុំម្នាក់មួយផងហើយបើសិនជាវីដេអូនេះមានប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាសូមអ្នកទាំងជួយរកចែករំលែកទៅកាន់អ្នកដទៃទៀតផងដែរបាទតោះឥឡូវខ្ញុំចូលមកក្នុងកម្មវិធី PowerPoint OK អញ្ចឹងខ្ញុំធ្វើការ add នៅ element មួយចំនួនទៀតដែលខ្ញុំបានត្រៀមទុកហើយហើយអញ្ចឹងខ្ញុំមានរូបប៉េងប៉ោះទាំងអស់នេះហ្នឹងហើយអញ្ចឹងខ្ញុំនឹងយកប៉េងប៉ោះទាំងអស់នេះមកធ្វើជារូបចលនាប៉េងប៉ោះនេះគឺជារូបភាពទេអ្នកនរគ្នាណារូបភាពទេហ្នឹងហើយ OK អញ្ចឹងខ្ញុំនឹងយកវាទៅធ្វើទៅដាក់ក្នុងកម្មវិធី PowerPoint ដែលខ្ញុំបានបើកមុនហ្នឹងមិញអញ្ចឹងខ្ញុំធ្វើការ copy វាដើម្បី copy យើងចុច Ctrl C ទៅហើយយើងចូលទៅក្នុង paste នៅក្នុងផ្ទាំងកិច្ចការថ្មីរបស់យើងហើយបើ load អញ្ចឹងយើងចុច accept ទាំងអស់មកអ្នកនរគ្នាណាហ្នឹងហើយយើងចុច approve វាទាំងអស់ទៅ OK អញ្ចឹងយើង copy វាបានហើយខ្ញុំធ្វើការទាញវាដាក់កណ្ដាលតាមពិតអារូបនេះគឺរូបជាប់គ្នាតែប៉ុន្តែខ្ញុំកាត់បើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំធ្វើវីដេអូបង្ហាញពីរបៀបកាត់នេះសូមអ្នកទាំងអស់គ្នា comment នៅក្នុងខាងក្នុងវីដេអូណា OK អញ្ចឹងខ្ញុំធ្វើការទាញវាដាក់កណ្ដាលមកហើយខ្ញុំព្រមវាទួយបន្តិចយើងចុច shift ទៅជាប់ទៅ OK ខ្ញុំយកប៉ុណ្ណេះហើយខ្ញុំទាញវាដាក់កណ្ដាលបន្តិចទៅ OK អញ្ចឹងខ្ញុំធ្វើការ copy វាម្ដងទៀតអត់សំទោសខ្ញុំធ្វើការចុច duplicate slide បាទអញ្ចឹង slide ខាងលើខ្ញុំបង្រួបនេះតូច OK ខ្ញុំដាក់វាតូចខាងនេះទៅដាក់វាចំកណ្ដាលហើយខ្ញុំបង្រួបនេះឲ្យចូលគ្នាមកយើងព្រមម្ដងមួយម្ដងមួយមកហើយអានេះយើងដាក់វានៅខាងនេះមកមុននឹងដាក់វាខ្ញុំធ្វើការវល់វាសិនអ្នកនរនេះវល់វាមកនេះវិញបាទហើយខ្ញុំដាក់វាមកនេះមកព្រមវាទូតិចក៏បានដែរដាក់ចូលទៅក្នុង OK ហើយអារូបទូចនេះខ្ញុំទាញវាដាក់ក្នុងកណ្ដាលគេមកហើយខ្ញុំធ្វើការ select វាម្ដងទៀតខ្ញុំទាញវាដាក់ចំកណ្ដាល OK កណ្ដាលហើយអញ្ចឹងអានេះគឺខ្ញុំនឹងធ្វើការទាញវាមកដាក់គ្នាវិញហើយខ្ញុំបរិវាធំធំពេកអីដឹងប៉ុណ្ណេះបានមកបាទហើយខ្ញុំទាញនេះមកដាក់នេះទាញវាស្មើចឹងមកអ្នកទាំងអស់គ្នាបាទ OK បន្ទាប់ពីយើងទាញបានហើយខ្ញុំធ្វើការដាក់ស្រមោលនៅរូបនេះមួយមើលទៅវាស្អាតខ្ញុំដាក់ស្រមោលវាបន្តិចសិនដើម្បីដាក់ស្រមោលវាបានយើងចុចមកលើរូបហ្នឹងមកហើយយកពាក្យថា picture format ហើយអ្នកទាំងអស់គ្នាជ្រើសរើសយក picture effect ហើយយើងយក shadow យើងមើលចង់ឲ្យវាស្រមោលនៅខាងណាយើងចង់ដាក់នៅខាងនេះទៅអីនៅខាងនេះខ្ញុំចង់ដាក់នៅខាងហ្នឹងអញ្ចឹងខ្ញុំយកវានៅខាងឆ្វេងទៅចុច left ទៅ OK អញ្ចឹងរូបរបស់យើងវាស្អាតហើយប៉ុន្តែខ្ញុំចង់បានឲ្យវារៀងដិតបន្តិចហ្នឹងហើយដិតបន្តិចហើយអា line blur នេះអ្នកនរទាធំតិចមក blur យើងយកប៉ុណ្ណឹងមកបាទ OK អញ្ចឹងខ្ញុំធ្វើការ select ទៅលើ slide ទាំងពីរនេះយើងគ្រាន់តែចុច shift ហើយចុច slide បន្តិចមកហើយខ្ញុំចូលទៅយកក្នុង transition ហើយខ្ញុំយកពាក្យថា map ចំពោះ duration យើងជាទូទៅខ្ញុំដាក់មួយបាទហើយអាកន្លែង on click នេះខ្ញុំអត់យកទេខ្ញុំយក after ចេញខ្ញុំយកមួយដូចគ្នាអញ្ចឹង after គឺបើថា1 second បន្ទាប់ពីយើងបដូរ slide ទៅ1 second វានឹង load ចលនាឲ្យយើងឯង។ អញ្ចឹងយើងចុច apply ទៅ OK ឥឡូវខ្ញុំធ្វើការ view វាចេះយើងបញ្ចុចទេ OK អត់អញ្ចឹងបន្ទាប់ពី1 second វានឹងធ្វើ slide ដោយខ្លួនឯងវានឹងធ្វើចំណាត់ដោយខ្លួនឯងម្ដងទៀតបាទ OK ឥឡូវខ្ញុំដាក់ធ្វើការ add text មួយចំនួនទៀតខ្ញុំ add text box ខ្ញុំគូសពីលើសិនមកខ្ញុំសរសេរថាប៉េងប៉ោះធម្មជាតិស្រស់ប៉េងប៉ោះធម្មជាតិស្រស់ខ្ញុំដូរ font ហ្នឹងហើយខ្ញុំជ្រើសរើសយកមើលខ្មែរទៅដាក់ខ្ញុំដាក់ខ្មែរនេះ font នេះទៅស្អាតដែរដាក់ចំកណ្ដាលទៅហើយខ្ញុំបរិច OK ខ្ញុំរួមវាតូចវិញអានេះខ្ញុំយកអុកមិនតាន់ណាយើង copy វាសិនទៅ copy ចុច Ctrl C ហើយយើងយក paste នេះមក OK ខ្ញុំដាក់ធ្វើដាក់ shadow ខាងក្រោមតិចទៅកុំឲ្យវាមើលទៅអត់ស្អាតតិចទេយើងចុចលើ shape format ហើយអ្នកទាំងអស់គ្នាជ្រើសរើសយក text effect អ្នកទាំងអស់គ្នាជ្រើសរើសយក reflection មក OK ហើយខ្ញុំបរិចវាធំបន្តិចទៀតបាទ OK យកប៉ុណ្ណឹងចុះប៉ុន្តែនៅខាងលើនេះគឺយើងត្រូវធ្វើម៉េចឲ្យទូចណាស់ទាំងអស់គ្នាអញ្ចឹងយើង select លើខ្សែបន្ទាត់ជ្រុងនេះមួយមកហើយយើងយក font វាត្រឹមតែ8បានហើយហើយអ្នកទាំងអស់គ្នាធ្វើការទាញវាដាក់ចូលមកក្រោមនេះមកហើយយើងដាក់វាទៅក្រោយអ្នកទាំងអស់គ្នាចុច save format ហើយយើងយកពាក្យថា send to back ហ្នឹងហើយ send to back OK ឥឡូវខ្ញុំធ្វើការ preview វាម្ដងទៀតអញ្ចឹងកន្លែងហ្នឹងអាកន្លែងហ្នឹងគឺយើងមិនធ្វើអីទេចុចទៅ preview ទៅចាំមួយ plate OK អញ្ចឹងនេះជា result ហើយបើសិនជាវីដេអូនេះសម្រាប់អ្នកនរគ្នាចូលចិត្តសូមចុច like comment ផងអរគុណច្រើនខ្ញុំនឹងជួបអ្នកនរគ្នានៅតិចនិចបន្តទៀតហើយជួបគ្នានៅវីដេអូក្រោយ bye bye អរគុណច្រើន។